សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះម៉ាក់អូនសីមាមកចេញវីដេអូកាលពីតងន់ដំបងហ្មងណាតាំងពីតេស្តឃើញបងប្អូនទាំងអស់គ្នាតាំងពីតេស្តឃើញ6សប្តាហ៍តាំងពីអេកូមក6សប្តាហ៍រហូតទៅដល់39សប្តាហ៍មួយថ្ងៃបានម៉ាក់អូនសីមាកើតអូនសីមាមកហើយនេះវីដេអូថតមួយអាទិត្យថតម្ដងមួយអាទិត្យថតម្ដងអញ្ចឹងហើយដាក់ឲ្យបងប្អូនមើលហ្មងពោះហ្នឹងបានប្រហែលអាទិត្យមួយអាទិត្យគឺម៉ាក់ទៅសេនៅលើហ្នឹងហ្មងនេះគឺបាន12អាទិត្យហើយស្មើនឹង3ខែហើយតែពោះគឺនៅទូចឡើយនិយាយរុំទៅម៉ាក់អូនសីមាពោះអត់សូវធំហ្មងទេអ្វីដែលសំខាន់ពេលម៉ាក់អូនសីមាកើតហើយគឺស្បែកពោះសឹងថាអស់ហ្មងអត់សូវមានស្បែកពោះទេសំណាងហ្មងហើយសង្វាក៏អត់មានដែរគ្រាន់តែមានស្នាមខ្មៅតិចតួចមានធ្នេតិចតួចអញ្ចឹងហើយនិយាយរួមទៅសប្បាយចិត្តមែនទែនកណាត់អូនសីមាដូចនាំលាបឲ្យម៉ាក់រហូតឲ្យម៉ាក់សំណាងតាំងពីការចាញ់ណាបងប្អូននិយាយរួមចាញ់ក៏អត់សូវចាញ់ដែរចាញ់តិចមែនទែនហ្មងណាចាញ់តែពេលព្រឹកបន្តិចហើយពេលល្ងាចបន្តិចហើយចាញ់តត្រឹម3ខែជាងជិត4ខែគឺម៉ាក់លែងចាញ់ហ្មងដូចមនុស្សធម្មតាហ្មងហើយអ្វីដែលសំខាន់កណាត់អូនសីមាក៏អត់ឈឺពោះយូរដែរបងប្អូនឈឺពោះតែមួយផ្លេតទេការដែលទៅពេទ្យហ្នឹងគឺដូចដែលប្រាប់បងប្អូនក្នុងវីដេអូមុនអញ្ចឹងឈឺពោះតែម៉ោងឈឺពោះខ្លាំងណានិយាយរួមទៅដល់ពេទ្យម៉ោង7ឈឺពោះតែម៉ោង1នេះឈឺពោះខ្លាំងហ្មងហើយកាត់អូនម៉ោង2និយាយរួមទៅសីមាគឺកូនមាសកូនពេជ្រហ្មងគឺធ្វើឲ្យម៉ាក់អត់ពិបាកទេនិយាយរួមស្រួលគ្រប់យ៉ាងហើយឃើញម៉ាក់ពាក់រ៉ូបដែរពេលខ្លះគឺភាគច្រើនម៉ាក់ថតពេលយប់ដោយសារគេងរ៉ូបពាក់គេងយប់អញ្ចឹងទៅម៉ាក់អត់សូវទិញរ៉ូបច្រើនហ្មងទេកុំឲ្យចោះលុយសុកចិត្តទុកទុកលុយហ្នឹងទិញអីវ៉ាន់ឲ្យអូនសីមាវិញហើយស្មាក់ម៉ាក់សុកចិត្តពាក់រ៉ូបដែរហើយតាំងពីមានអូនសីមាមកម៉ាក់ដូចរស័យឡើងហ្មងមួយប៉ាប៉ារ៉ូស៊ីឃើញរៀងក្រាន់ជាងមុនឃើញរ៉ូស៊ីរៀងឡើងជាងមុនអញ្ចឹងពេលខ្លះបងប្អូនអាចនឹងជឿលើកូនក៏ថាបានដែរពេលមានកូនធ្វើឲ្យយើងមានសំណាងមានអីអញ្ចឹងក៏ថាបានដែរហើយពេលនេះនេះម៉ាក់បាន34សប្តាហ៍ហើយពោះចាប់ផ្ដើមធំទៅប៉ុន្តែនេះស្បែកពោះបងប្អូនគឺអត់មានសង្វាទេតងន់នេះគឺអត់មានសង្វាទេមុនដំបូងគិតថាកើតហើយប្រហែលជាឃើញសង្វាតែធាតុពិតគឺអត់ឃើញសង្វាទេនិយាយរួមពោះស្អាតហ្មងហើយកើតហើយសឹងថាត្រឡប់មករូបរាងដូចដើមវិញណាបងប្អូននេះចូល38សប្តាហ៍ដល់ពេល39សប្តាហ៍ហ្នឹងដល់ពេលស្អែកឡើងឆ្លៀតថតលេងមួយថ្ងៃថតមួយថ្ងៃទៀត39សប្តាហ៍មួយថ្ងៃកើតអូនហ្មងសុកអូនបានកន្លះខែហ្មងអាយ៉ាកន្លះខែណាកន្លះខែមើងងើបអូនអើយសីមាអើយអូប្រឹងងើបហើយកន្លះខែណាបងប្អូនធ្វើធម្មិថាបានណានេះធម្មិថាមកឃើញធំងើបមើលងើបផុតណាមើលអេអូនអើយអូនអើយអញ្ចឹងមកតាមងើបមើលទៅសៅដល់ហើយដល់កកណៃមើលអីកណៃមើលទូរស័ព្ទហ្នឹងហើយងើបខ្ពស់ម៉េចកូនងើបខ្ពស់បដ ாய் ណានេះបានដាក់ក្បាលចុះម្ដងអត់ចុកកឯងមើលដាក់តិចតិចដាក់ចុះក្រោមមកកូនមើលចុកទម្លាក់ហឹងឬក៏មិនដោយសារតែថតទៅហ្នឹងបានងើបយ៉ាងហ្នឹងមើលឃើញទូរស័ព្ទសសស្លឹងមើលទៅទូរស័ព្ទទេ